ណៈបកជិះជាន់ហើយគណៈបកសង្គ្រប់ជាតិបងប្អូនហើយដូចតួលខោនណាវាលេងយកលុយហ៎បងប្អូនអាមួយធ្វើតួកាចអាមួយធ្វើតួស្លូតគេសួរយើងថាឥឡូវហ្នឹងពីរអ្នកហ្នឹងកំពុងតែត្រូវគ្នាតើវាអាចបែកគ្នាវិញដែរឬទេថាអាចអាចអាពីរអ្នកហ្នឹងអាចហើយចុះបើបែករួចហើយអាចត្រូវគ្នាវិញដែរឬទេអាចទៀតអាចទៀតអាណត្តិក្រោយអាចទៀតហើយបើត្រូវគ្នាហើយអាចបែកគ្នាវិញថាអាចទៀតណាស្មានមិនដល់ពីគ្រឿងហ្នឹងបងប្អូនណាសង្គ្រប់ជាតិហើយគណៈបកជិះជាន់ហ្នឹងអត់អាចក្លឹងមុនបានទេណាបងប្អូនភាពល្ងើរបស់មនុស្សភាពអាក្រក់របស់មនុស្សមនុស្សល្អស្ទង់អត់បានទេស្ទង់អត់បានទេបងប្អូនយីមានខ្លះថាល្ងងល្ងងឧទាហរណ៍យើងរៀបដើមឈើចឹងទៅចុះដាក់ក្រោយក្តិតឡានសក់កូនឈើតូចៗយើងរៀបឲ្យក្រោកស្រាប់តែវាឡើងទៅវាថាទៅអង្គុយក្រោយមិនទៅអង្គុយក្រោយមិនអីលើកូនឈើហ្នឹងឯងនឹងនិយាយថាម៉េចដល់ពេលតែនិយាយប្រាប់វាវាថាម៉េចម៉េចក៏មិនប្រាប់ថាកុំឲ្យដេកចាំបាច់ប្រាប់កូនឈើវាល្ងងចឹងណាបងប្អូនដល់អាខូចវិញស្ទង់អត់បានបងប្អូនស្ទង់អត់បានដោយអាសនៈតារាបងប្អូនគេថាសំរងស៊ីកឹមសុខាឲ្យតែមានរឿងរត់ក្រៅស្រុកឯងនៅក្នុងចិត្តថាវាអត់អីដោះណាចាត់តែវាចេញផ្លុចវាថាមិនមែនរត់ចោលស្រុកទេគ្រាន់តែយុទ្ធសាស្ត្របំលាស់ទីរបស់អ្នកដឹកនាំដែលឆ្លាតវៃយេហ៊ីអញឲ្យអញអញឲ្យអញស្មានមិនដល់ថាមានមនុស្សអញ្ចឹងបងប្អូនស្មានមិនដល់ថាល្ងងល្ងងយល់មិនបានដល់ខូចខូចស្មានមិនដល់បងប្អូនវាទៅអញ្ចឹងអញ្ចឹងបានពួកនឹងវាថាឲ្យទៅវិញណាវាថាអាគ្រូឯងមិនមែនគេដេញចោលទេកុំមកប្តឹងថាគេដេញចោលដោយសារ LDP ណាគេដេញពីសាលានោះមិនដេញចោលទេគ្រាន់តែបំលាស់ទីទេបាទចឹងទៅហើយអាពួកចូលគុកក៏ចឹងដែរពួកគេចាប់ចូលគុកហ្នឹងវាមិនចូលគុកទេវាគ្រាន់តែបំលាស់ទីទេអានេះចឹងហើយអាមនុស្សចឹងនៅបាត់គុកបងប្អូនបាត់គុកដល់ពេលឥឡូវសុទ្ធតែអ្នកស្នេហាជាតិនៅក្នុងគណៈបកសង្គ្រោះជាតិហ្នឹងអូយបងប្អូនខ្ញុំស្គិញនោះស្គិញយើងណាហួសអង្សានស៊ូជីទៀតបងប្អូនអង្សានស៊ូជីទល់ជាមួយរដ្ឋាភិបាលមួយទេយើងឯណែទល់បើនិយាយពីទល់ធំធំ3ទី1កើតទី2រដ្ឋាភិបាលទី3អាប្រឆោតទេអាធ្វើប្រឆាំងអ្នកប្រជាធិបតេយ្យក្លែងក្លាយបងប្អូនណាអាអ្នកស្នេហាជាតិផ្ដាច់មុខនេះណាធ្វើឲ្យលាយជាតិច្រើនណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាបងប្អូនគាត់ចង់ធ្វើល្អធ្វើមិនបានធ្វើមិនបានឲ្យតែធ្វើល្អតែក្តៅក្តៅវាចាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ថាមកទេគ្រាន់តែទៅច្រាក់បាយតែឯងផ្លែថាច្រាក់ខ្ញុំថាគាត់ហូបទេគ្រាន់តែច្រាក់បាយតែឯងផ្លែបានកេងចំណេញដែរយើងយើងមើលទៅណាលោកសំរងស៊ីគាត់អន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាគាត់ហៅទៅស៊ីបាយដើម្បីឲ្យពួកអាអ្នកគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិក្នុងស្រុកហើយក្រៅស្រុកវាឃើញឃើញហ្នឹងឃើញទេល្អុកល្អឿនគ្នាគាត់ហៅទៅណាសំរងស៊ីគាត់កេងចំណេញចេញវិញគាត់ថាមកចេះគាត់សម្ភារណាគាត់ថាទៅហូបបាយនេះណាដោយសារលោកហ៊ុនសែនណាគាត់ដឹងខ្លួនថាគាត់ដើរដល់ផ្លូវតហើយគាត់ចង់ឈប់កាន់អំណាចហើយពីព្រោះគាត់ដឹងថាគាត់ទៅមុខមិនរួចដូច្នេះគាត់ហៅកូនខ្ញុំហើយនឹងកូនគាត់ឲ្យជួបគ្នាដោយសំរងស៊ីគាត់ចង់និយាយថាកូនគេឆ្លាតជាងអញ្ចឹងតិចទៀតណាកូនគេកាន់អំណាចទេកុំឲ្យធ្វើបាបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ដឹងថាគាត់ដើរដល់ផ្លូវតហើយក៏ហៅកូនចៅឲ្យជួបគ្នាទៅពីព្រោះបន្តិចទៀតសំរងស៊ីគាត់ខ្លាំងបងប្អូនណាយើងនិយាយអញ្ចឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅផ្ទះគាត់ស្ដាប់គាត់ក្តៅក្តៅអានេះកេងហ្មងហើយក្តៅយើងណាក្តៅអត់អាវុធក្តៅយើងណាក្តៅនៅក្នុងទ្រុងក្តៅអត់មានណាចក្តៅយើងដល់ពេលក្តៅគាត់វិញនៅលើច្បាប់គាត់ណាចក៏មានក្តៅខ្លាហើយយើងក្តៅគោក្តៅជ្រូកទៅធ្វើអីគេកើតយើងនេះប៉ិនក្តៅគាត់ណាខ្លាក្តៅណាបងប្អូនភ្នំភ្លើងក្តៅណាគាត់នៅលើច្បាប់ហ្នឹងដល់ក្តៅចូលគុកអស់អញ្ចឹងខ្លះទៅអញ្ចឹងហើយអាអ្នកក្នុងគុកណាបងប្អូនហើយដឹងថ្ងៃណាបើសំនឹងស៊ីកម្មសខាគាត់ទៅដល់ស្រុកក្រៅហ្នឹងតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះហើយទៅពីស្រុកខ្មែរទៅមិនចំថាដើម្បីកុំឲ្យជាប់គុកច្រើនគណៈបកប្រឆាំងត្រូវដូរអរិយាប័ត្រឈប់ចាក់កលេចរដ្ឋាភិបាលហើយថាអញ្ចឹងណាឈប់ចាក់កលេចគ្រាន់តែប៉ុណ្ណឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់ថ្នាក់ផងគាត់ថាអីទៅឈប់អីចុងហាកាលពីវប្បធម៌សន្តិរានិយាយនេះទៅឈប់មិនដែរស្រាប់តែឥឡូវទៅឈប់វិញអញ្ចឹងមានន័យថាមុននឹងចាក់អីចាំមើលតែមកវិញហ្នឹងតបានមកទៅដល់ស្រុកក្រៅនោះរបបផ្ដាច់ការពុកអលួយមានតែគណៈបកសង្គ្រោះជាតិមួយទេដែលមានសមត្ថភាពផ្ដួលរំលំរបបផ្ដាច់ការចឹងបានពួកក្មេងៗមកសួរខ្ញុំថាពូសំរងស៊ីដូចឆ្លោះជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញតើអាចអត់អញថាអាចហើយមកវិញអាចត្រូវគ្នាអត់អាចទៀតសុំមិនដឹងទេណាបងប្អូនអាណត្តិនឹងឆ្លោះគ្នាចុងក្រោយទៀតក៏មិនដឹងព្រោះឲ្យប្រជាប្រដ្ឋបោះឆ្នោតឲ្យទៀតទៅហើយបើបោះឆ្នោតឲ្យអាណត្តិក្រោយចូលគ្នាដែរអាចទៀតហើយដល់ពេលចុងក្រោយចេញវិញអាច អាចទៀតវាអាចទេបងប្អូនស្ទង់អត់បានទេណាអាត្រង់នឹងដែលខ្ញុំនិយាយថាបងប្អូនណាដឹងថានេះគឺជាបញ្ហាគឺជារឿងមួយហើយដូចខ្ញុំរៀបរាប់ខាងដើមអញ្ចឹងស្រុកខ្មែរមានបញ្ហាជារឿងមួយហើយប៉ុន្តែដឹងអំពីរបៀបនៃការដោះស្រាយអានឹងក៏ជារឿងមួយទៀតដែលយើងតែតែដឹងបងប្អូនដឹងបញ្ហាចង់ដូរដាក់សំរងស៊ីឲ្យកឹមសខាទៅដោះហ្នឹងបងប្អូនមើលរបៀបសំរងស៊ីនិងកឹមសខាដោះកើតអត់បងប្អូនគ្រាន់តែមើលឃើញរបៀបនៃការឃោសនាបងប្អូនអាចឆ្លោះមើលដួងចិត្តថាពីរអ្នកនេះលួចអត់រួចអំពីរឿងបច្ច័យបច្ចើប្រជាប្រដ្ឋដើម្បីសន្លឹកឆ្នោតរបស់វាទេតែប៉ុណ្្នឹងទេអត់មានស្អីដែលហ៊ានស៊ូស្លាប់ដើម្បីបុព្វហេតុជាតិមាតុភូមិទេបងប្អូនណានៅស្រុកគេណាបងប្អូនអ្នកកាន់ការងារប្រទេសជាតិរបស់គេវាស្អាតស្អំដល់ស្អាតស្អំវាស្រូបបានអាស្អាតស្អំទៅដូចគ្នាអាយើងអាលួយអាលួយខូចខូចស្រូបបានអាខូចខូចមេដែកវាឆក់ដែកមេស្ពាន់ឆក់ស្ពាន់មេសំណឆក់សំណរដ្ឋាភិបាលយើងចរិតរបៀបម៉េចស្រូបអញ្ចឹងគណៈបកប្រឆាំងមេវាវាម៉េចស្រូបអញ្ចឹងដល់ស្រុកគេបងប្អូនអូស្ត្រាលីអូស្ត្រាលីដល់ពេលអ្នកកាន់ការងារប្រទេសជាតិវាស្អាតវាស្រូបបានសិទ្ធិមន្ត្រីនឹងស្អាតតែមិនស្អាតនៅមួយវាអត់កើតបងប្អូនដឹងហ៎ស្រុកគេឃោសនាហួសការពិតដឹងថ្ងៃចូលតុលាការជាប់គុកចាត់ទុកជាការបោកប្រាស់មួយឧទាហរណ៍យើងឃោសនាថាបោះឆ្នោតឲ្យយើងមកពេលជាប់ឆ្នោតទៅសងលុយដែលបងប្អូនជពាក់ធនាគារទាំងអស់គុកហើយអត់រួចពីគុកទេគេថាបោកបងប្អូនបោកស្រុកខ្មែរឃោសនាបានស្រុកគេបោកបងប្អូនប្តឹងចូលតុលាការគេទៅសួរឲ្យបានលុយមកពីណាសួរចុះសួរឡើងអានេះប្រឌិតរឿងដើម្បីបោកត្មងមើលតែតាណាលមាស់លមាស់អេសទៅតែប្រជាប្រដ្ឋជឿបាននិយាយយកត្មងស្រុកគេណាបងប្អូនឃោសនាលើសការពិតដែលគេស្ទង់ទៅដឹងថាយើងបោកអានឹងប្តឹងឡើងតុលាការជាប់គុកឃើញទេមិនតែប៉ុណ្ណឹងទេយើងឃោសនាមើលទៅថាតំណងតែធ្វើបានទេរឿងហ្នឹងមិនលើសសមត្ថភាពទេឧបមាថាបើយើងឈ្នះឆ្នោតក្នុងរយៈពេល6ខែអស់អាលីងសម្រាមនៅក្នុងទីក្រុងបាត់ដំបងអស់អាលីង6ខែខ្ញុំដាក់ផែនការភ្លើងបើយើងឈ្នះឆ្នោតតា2ខែទេចុះមកនៅត្រឹម500ឧទាហរណ៍យើងឃោសនាអញ្ចឹងគេមើលទៅថាអាចទៅបានតាពេលណាកាន់ការងារប្រទេសជាតិដល់5ខែរួចហើយធ្វើមិនបានហើយគុកហើយគុកហើយអានឹងគេថាបោកដែរឃើញទេសុកគេដល់ពេលអញ្ចឹងបងប្អូនរៀបបើកចពុះនិយាយអ្នកនយោបាយនិយាយគិតគិតធ្វើកើតឬមិនកើតស្រុកគេចុងដល់ស្រុកខ្មែរដល់ពេលច្បាប់ធួលងថាទេសនាមួយឆ្អែតនិយាយឲ្យមួយឆ្អែតបើថាឈ្នះឆ្នោតឲ្យផ្ទះវិឡាមួយមួយប្រជាប្រដ្ឋជឿថាទៀតវាអាណាធិបតេយ្យហ្មងក្នុងស្រុកខ្មែរយើងនេះហើយពីណាម្ចាស់យើងម្ចាស់ផ្ទះយើងអញ្ចឹងហើយវាមកអាណាធិបតេយ្យរំច្រៀងឲ្យពេញផ្ទះយើងចាប់លោបកូនកំមុំលក់ច្រៀងទៅសពបែបសពយ៉ាងហើយយើងទ្រាំកើតដែរចឹងមកចេះសួរនេះផ្ទះនេះផ្ទះយើងទឹកដីរបស់យើងនិយាយពីកូនចៅវារស់នៅចង់កាត់ព្រៃឈើអាណាចង់ងប់ដីអាណាអាគណៈបពប្រឆាំងនៅឃោសនាបោកប្រាស់ត្រឡប់ត្រលិនចូលចេញចេញចូលក្នុងផ្ទះរបស់យើងងាកមកកូនមាលាយនេះវិញអត់រវល់អីទាំងអស់បងប្អូនពិចារណាមើលពពុទ្ធលោកសំដែងថាម៉េចទេផលហើយនឹងហេតុវាតែងតែស៊ីសង្វាក់គ្នាវាមិនដែលផលហើយនឹងហេតុអត់ស៊ីសង្វាក់គ្នាទេហេតុអីបានយើងក្រទៅពិនិត្យមើលអាហេតុមកពីគេពីគេពីគេនោះក៏មានហេតុមកពីកូនមាលាយឯងវាប្រភ្លឺពេកយល់ហើយមិនព្រមនាំគ្នាធ្វើនឹងក៏វាដែរបន្តិចបន្តិចបន្តិចទៅផ្សំគ្នាមកក៏វាមកអប៉ុណ្ណឹងទៅអញ្ចឹងណាវាមានហេតុរបស់វាហើយបើបងប្អូនចង់កែផលបងប្អូនត្រូវកែហេតុណាដែលនៅក្នុងដៃរបស់យើងបើយួនចង់យកដីយើងកែមិនបានទេអានោះចិត្តរបស់គេតែកាលពីមុនហែងចង់យកចឹងអញខ្សោយហើយយកបានឥឡូវអញខ្លាំងកែហេតុដែលនៅក្នុងដៃរបស់យើងអាត្រង់ហ្នឹងដែលខ្ញុំនិយាយថាចង់ជួយខ្មែរកែមកយឹតវាខ្មែរគេថាអូចង់បានស្លឹកឆ្នោតគេមកស្ដីឲ្យគេចង់បានស្លឹកឆ្នោតឲ្យចង់ជួយបងប្អូនពិចារណាមើលតាមតន់អត់កន្លែងហ្នឹងបើបងប្អូនតាមតន់នេះចប់ហើយស្រុកខ្មែរអត់ហើយអេវ៉ាងអាមកផនទេហើយបន្តិចទៀតទៅខ្ញុំណាមួយថ្ងៃមួយថ្ងៃបងប្អូនងើបពីដេកឡើងអាម្ចាស់គេមិនដឹងគិតខ្លួនគេផងម្ចាស់គេគេមិនគិតខ្លួនគេផងឯងដឹងខ្លួនឡើងអូយអញហើយ50ហើយខ្លីហ៎ខ្លីហ៎ជាគិតអញ្ចឹងមួយឆ្នាំបើសិនណាជាកាន់ការងារប្រទេសជាតិមិនដឹងកសាងបានប្រមាណទេនេះអញមួយឆ្នាំចោលទៅពីរឆ្នាំចោលទៅគិតជាងអាម្ចាស់គេអាម្ចាស់គេដេកហុយចោលគេអត់រវល់ធ្វើគ្នាកើតកូនពេញផ្ទះដឹងឆ្អីបើអាចុងចុងលឿនរួចឲ្យបញ្ចូលទិន្នន័យតែរបៀបគាត់នឹងទៅឲ្យកូន កុំតែខ្វល់រឿងនយោបាយណាយើងទូកខ្លីទៅមិនទាន់គេទេគ្មានអាណាល្អទេកូនបញ្ចូលអត្តន័យឈួតនោះទៀតណាខ្ញុំថាបើកើតប្រុចប្រុចទៅប្រមូលឲ្យអញម្ដុំអញទុកបដៅបែបល្អងាប់ហ៎កើតមកហើយបញ្ចូលទិន្នន័យរបស់គាត់នោះខ្លាចដាច់ពូជ។